Good morning Cambodia. អរុនសួស្តីកម្ពុជាមាតុភូមិដ៏ជាទីនឹករលឹកអរុនសួស្តីនឹងជម្រាបសួរលោកលោកស្រីអ្នកមីងលោកពូទាំងអស់ជាពិសេសសិស្សកូនកូនដែលកំពុងតាមស្ដាប់កម្មវិធីការពិតមន្តីខ្មាំងអត្ថបទដែលខ្ញុំនឹងជម្រាបជូននេះជាពិសេសមានប្រយោជន៍ដល់កូនកូនដែលកំពុងរៀបចំខ្លួនប្រឡងឌីប្លូមនៅថ្ងៃទី5ខែសីហានិងប្រឡងអឌុបនៅថ្ងៃទី19ខែសីហាខាងមុខយើងនៅសល់2ខែជាងទៀតខ្ញុំជឿថាមិនយឺតពេកទេយើងអាចនៅខំរៀបចំប្រឹងប្រែងរៀនដើម្បីប្រឡងឲ្យបានជោគជ័យបានសូមកុំខកកុំអស់ទឹកចិត្តសូមរៀបចំស្ដាប់មើលនៅសំណុំពរទាំង20ដែលខ្ញុំជូនខាងមុខនេះដែលខ្ញុំដកស្រង់ចេញពីការស្រាវជ្រាវរបស់ក្រសួងនានារបស់សាកលវិទ្យាល័យរបស់អ្នកឯកទេសខាងអប់រំនិងខាងចិត្តសាស្ត្រគេបានសរសេរមកឲ្យយើងជួយយើងការពិតគេធ្វើដើម្បីជួយកូនសិស្សគេយើងខ្ញុំក៏ចំឡងយកជួយកូនសិស្សនៅស្រុកខ្មែរណាគឺអាហ្នឹងក្រអាទី15ខាងមុខហ្នឹងគឺទី1កណ្ដាលចេះងើបពីព្រលឹមងើបពីព្រលឹមហ្នឹងគឺបានន័យថាងើបឡើងញ៉ាំអាហារឲ្យបានគ្រប់គ្រាន់រៀបចំអីវ៉ាន់ទៅសាលាអីចឹងទៅកុំឲ្យច្បូកច្បល់ដល់ពីចេញទៅឲ្យតាមថាខ្វះនេះខ្វះនោះណាងើបទៅដើម្បីញ៉ាំអាហារឲ្យបានសម្រាប់ឲ្យស្រួលបួលកុំឲ្យប្រថុយញុចណាអាហ្នឹងគឺគិតតែប៉ុណ្្នឹងឯងចំណុចទី2ចំណុចទី2គឺឆែកមើលផ្លូវនឹងសាលានឹងបន្ទប់ប្រឡងបានន័យថាយើងគួរតែដឹងបន្ទប់ប្រឡងនៅឯណាបន្ទប់លេខប្រមាណអីចឹងធ្លាប់តែឃើញបន្ទប់នោះហើយតាំងពីមុនមកតាំងពីមួយអាទិត្យពីរអាទិត្យមុនទៅបើសិនគេបើកឲ្យអញ្ចឹងតែសំខាន់ជាងគេមិនគ្រាន់តែដឹងបន្ទប់ប្រឡងនឹងសាលានឹងតិចឲ្យដឹងថាតើផ្លូវទៅសាលានឹងត្រូវការពេលប្រមាណនាទីហើយគុំមើលប្រមាណនាទីពេលថ្ងៃហើយយើងទៅមកចូលប្រឡងប្រម៉ង7ព្រឹកយើងត្រូវទៅម៉ោង6ដល់ម៉ោង6វិញចង្អៀតប្រហែលណាយើងគួរទៅបើកលើតាមជីម៉ូតូទៅក្តីឡានក្តីទៅតាមផ្លូវនឹងម្ដងមើលសិនហើយឲ្យដឹងថាអស់ប្រមាណនាទីដើម្បីទៅឲ្យទាន់ម៉ោងទី2បើទៅផ្លូវនឹងចង្អៀតយើងមានផ្លូវមួយតិចដើម្បីទៅឲ្យទាន់ម៉ោងណាចំណុចទី3គឺរញ៉ាំអាហារពេលព្រឹកឲ្យបានល្អឲ្យបានល្អគឺល្អដល់សុខភាពទាំងពីរគឺទាំងកាយហើយនិងទាំងអារម្មណ៍ខួរក្បាលរបស់យើងញ៉ាំអាហារឲ្យល្អនឹងគឺទីថាញ៉ាំអីក្តៅក្តៅក៏បានស្រុកខ្មែរយើងបើនិយាយមែនទែនគឺសម្រាប់ខ្ញុំគឺរញ៉ាំបបរជាមួយត្រីងៀតអីតិចតួចនឹងក៏បានដែរប៉ុន្តែបើសិនជាយើងអាចអាចធ្វើទៅបានយើងចង់ញ៉ាំស្អីដែរលើពេលហ្នឹងតិចល្អចឹងតិចក៏បានដែរគឺសំខាន់បំផុតដូចមានចេកមួយចឹងទៅវាជួយជាម្ហូបល្អសម្រាប់ខ្លួននិងគូក្បាលរបស់យើងគឺញ៉ាំឲ្យល្អមានតាមពីដូចខ្ញុំជម្រាបពីដើមមកចឹងណាខ្ញុំញ៉ាំស្អីដែលតាក់ទងជាមួយនឹងស្ករច្រើនខ្ញុំញ៉ាំអីជាមួយតាក់ទងជាមួយនឹងជាតិកាហ្វេចាកាហ្វេហ្នឹងណាអាហ្នឹងវាអត់ជួយទេបាទហើយចំណុចទី4អាហ្នឹងមកដដែលហ្នឹងគឺមុននឹងចេញទៅប្រឡងសូមឆែកមើលយើងត្រូវការរបស់អីខ្លះទៅសាលាហ្នឹងទៅប្រឡងហ្នឹងមុនចេញទៅហើយបើខ្ញុំវិញខ្ញុំអត់ឆែកមើលតាមរឿងនេះឆែកមើលតាំងពី2ថ្ងៃមុនខ្វះអីខ្លះមាននេះខ្លះបើចាំពេលហ្នឹងបានឆែកហើយយើងខ្វះទៅមិនទៅអត់អត់មិនទៅហត់ទៅទិញសិនអត់តាន់អាហ្នឹងឆែកគ្នាណាម៉ែទៅទិញទៅឲ្យជូនទៅសាលាហើយម៉ែយកទៅឲ្យនៅសាលាគុំវិញគ្រប់គ្នាហើយយើងនឹងមិនមែនតែម៉ែអើងវិញទេយើងខ្លួនយើងនឹងគុំវិញនេះគឺភ័យខ្លាចអត់មានល្អហ្នឹងឧបមាបើយើងត្រូវការសាលាគណៈពីហ្នឹងប្រឡងថ្ងៃហ្នឹងប្រឡងគណិតហើយសាលាគណៈឲ្យយើងយកខាល់កាឡេរៀនបានខាសយូហ្នឹងយកទៅហើយបើអត់មានដឹង2ថ្ងៃមុនទៅទិញមកហើយណាគុំចាំគៀកនឹងមិនទៅទិញណាហើយបិចខ្មៅដៃមានខ្មៅដៃយ៉ាងអន់ពីយ៉ាងនៅបិចមានអញ្ចឹងទៅគឺថាមានចរលោកមានអីគឺវាជួយយើងឲ្យអារម្មណ៍យើងស្ងប់ស្ងាត់អត់ព្រួយអីតរទៅទៀតពេលប្រឡងដែលសំខាន់បំផុតមិនមែនដោយសារតែយើងមិនចេះដោយសារយើងភ័យខ្លាំងពេកទី1ឲ្យយើងភ័យខ្លាំងពេកធ្វើបន្ទុកយើងចុះទី2អាចអត់ចេះក៏ធ្វើបន្ទុកយើងចុះដែរ
ណាដូច្នេះសូមមេត្តារៀបចំពេលទៅប្រឡងពេលព្រឹកនោះឲ្យបានសំរុំកុំឲ្យភ័យពីកុំអីចឹងទៅហើយដល់ពេលថ្ងៃដូចគ្នាចឹងដែរព្រោះម៉េចឥឡូវយើងប្រឡងពេលថ្ងៃម៉ោង2យើងចង់ដល់សាលាម៉ោង2ឥឡូវយើងស្គាល់ផ្លូវហើយម៉ោង2ចង្អៀតដែរអត់ដូចគ្នាមើលឲ្យបានត្រឹមត្រូវហើយទៅឲ្យបានមុនម៉ោងចំណុចទី5ទៅឲ្យបានមុនម៉ោងបើទៅដល់សូមសម្រាកស្កាត់ស្ងៀមម្នាក់ឯងទៅណាសម្រាប់ស្កាត់គ្នាម្នាក់ឯងមិនអត់ឲ្យនិយាយមួយណាសោះទេបើជួបពូម៉ាអីគេអញ្ចឹងនិយាយសុខសុខមួយម៉ាត់ពីរក៏សុខដើម្បីឲ្យខួរក្បាលយើងវាធូរចេញពីរឿងប្រឡងតិចបើត្រូវដើរដូចខ្ញុំសរសេរថ្ងៃមុនគេថាប្រើដើរជុំវិញសាលាបានមកជុំមកដើរបន្តិចជួចដើមហាត់ប្រានពុតដៃពុតជើងអញ្ចឹងទៅធ្វើឲ្យសាច់ដុំយើងវាធូរស្បើយបន្តិចវាខ្ញុំមិនចេះប្រើពាក្យនឹងនេះវាជួយទាំងអស់ហ្នឹងឯងសូមកុំទៅចាប់ផ្ដើមរៀនស្អីថ្មីទៀតណាស់គៀកប្រឡងថាអត់ត្រូវការរៀនឯថ្មីទៀតទេរៀនតែប៉ុណ្ណឹងទៅបានណាចំណុចទី6ណ៎ណាគេកភ័យដែរណ៎ណាគេកភ័យដែរមើលអ្នកណាភ័យក៏ដោយគឺអ្នកណាភ័យហ្នឹងគិតពីអ្នកភ័យខ្លាំងអ្នកខ្លះភ័យឡើងញ័រទៅធឹកណាញឿនតែឃើញហ្នឹងយើងញ័រតាមគេកុំលវល់ណាគេចេញពីគេទៅណាគឺថាទៅមើលឃើញអ្នកដែលភ័យរវល់ហ្នឹងគឺអត់បានការទេហើយតដែលហ្នឹងខ្ញុំលើកឧទាហរណ៍ជូនណាខ្ញុំជឿថាបើសិនជាទៅសាលាទៅពេលប្រឡងទៅឃើញឡានបុកគ្នាគ្រូថ្នាក់ហ្នឹងកុំចង់តាមមើលណាគេត្រូវអីជួនកាលអាចទៅមើលឃើញគេត្រូវមានឈាមច្រើនច្រើនយើងនឹងគួយទៅប្រឡងនឹកឃើញតែរឿងហ្នឹងហំឡោះហើយពេលប្រឡងឆ្លាក់រសាររឿងចឹងឯងឬមិនបានបន្ទុករសាររឿងចឹងឯងគឺគេចអារឿងចឹងឯងទៅរត់ទៅអ្នកដាដែលគេនៅញឹមញាមញាគ្នាបានអីចឹងទៅនិយាយគ្នាមួយម៉ាត់មកកញឹមនៅកុំភ័យពេកខ្ញុំយល់ហើយថាភ័យប៉ុន្តែកុំភ័យពេកបាននេះវាយើងដើម្បីកុំឲ្យភ័យពេកយើងរៀបចំខ្លួនប្រឡងពីចម្ងាយឲ្យបានត្រឹមត្រូវអាហ្នឹងយើងអត់ភ័យខ្លាំងទេណាមុនទៅប្រឡងខ្ញុំចូលប្រគុណសិនណាព្រោះចូលប្រគុណមិញអញ្ចឹងបានជាព្រោះពេលចូលប្រគុណហើយយើងមិនអាចទៅទៀតឬបើទៅតែម្ដងទៀតប្រចាំបាច់គួចូលប្រគុណឲ្យសិនទៅមុននឹងចាប់ប្រឡងពីព្រោះយើងគិតមើលពងប្រឡងយើងត្រូវប្រគុណយើងមិនខាតពីប្រឡងណាទី1ទី2រំខានយើងទៀតដូច្នេះយើងអត់មានពេលបោះចោលរឿងទៅប្រគុណទេទៅប្រគុណឲ្យកុំភ្លេចយកកដាស្នាមយកទៅតាមខ្លួនឲ្យបានត្រឹមត្រូវណាគឺថាវិញយកកដាស្នាមអាកាសអីយកទៅហើយប៉ុន្តែអាកដាស្នាមនេះគេឲ្យមកកដាប្រឡងនឹងយកមកគឺភាកច្រើនម្នាក់មិនអីចាំតិចចាំសរសេរកុំទុកសិនសរសេរសិនកដាមកដល់ព្រមសរសេរឈ្មោះយើងកដាមកដល់មានសរសេរឈ្មោះយើងដើម្បីដល់យើងសរសេរប្រឡងជួនកាលដល់ប្រឡងទៅយើងឡាច់ជក់ខ្យល់ជាមួយធ្វើលំហាត់ធ្វើអីក្នុងហ្នឹងជក់ខ្យល់ស្អាប់ដល់មកយកហត់ជូនគ្រូដល់ហត់ជូនគ្រូមានឈ្មោះយើងអាហ្នឹងបញ្ហាហើយខ្ញុំជំរាបតាមត្រង់សម្រាប់ដាក់ខ្ញុំកដាស់ដែលអត់មានឈ្មោះខ្ញុំបោះចោលធុញសម្រាមខ្ញុំអត់មានពេលខ្ញុំមិនចង់បង្រៀនកូនសិស្សរឹងខ្ញុំហៅអ្នកឯងមកសួរកដាស់ផងអ្នកឯងអត់ទេដើម្បីឲ្យកូនសិស្សរៀនយល់ច្បាស់ថាកដាស់ទៅដល់ដៃព្រៀមត្រូវតែសរសេរឈ្មោះដាក់មុនដបងឥឡូវពីប្រឡងវិញអានអាលំនាំនៃការប្រឡងឲ្យបានច្បាស់លាស់ណាតើសំណួរនឹងគេសួររបៀបម៉េចមួយអាសំណួរគេសួររបស់អាមួយរបៀបតែប្រឡងជាមុតរបស់ឈួយដូចខ្ញុំថាមុតរបស់ឈួយវាអាចចំណាយមានតែមួយឬអាចចំណាយមានលើសពីមួយមើលឲ្យច្បាស់តើចំណាយពីម៉េចខ្ញុំកំពុងចង់ដឹងដែរតើសុខខ្មែរមានចំណាយលើសពីមួយអត់ដូច្នេះបើមានលើសពីមួយឲ្យយើងដឹងចឹងទៅណាឬក៏ប្រឡងហ្នឹងគេឲ្យសរសេរតែសេដល់របៀបម៉េចមើលលំនាំគេច្បាស់ពេលព្រោះអាលំនាំมันច្បាស់ដូចគ្នានឹងមនុស្សដែលរៀនចេះប្រកែហើយมันចេះមើលมันចេះតាមអាលំនាំនឹងទៅហើយប្រឡងធ្លាក់ទៅពេលព្រោះអត់ដឹងធ្វើអីគេឲ្យសរសេរពីគូយើងសរសេរពីកបៃអានឹងធ្លាក់យ៉ាងឯងត្រូវឲ្យយល់ថាអានឹងមួយចាំបាច់អានលំអានឲ្យច្បាស់លាស់លំអានលំនាំនៃវិញ្ញាសានឹងឯង
ឆ្នាំក្នុងចំណោមសំណួរចំណុចទី10សំណួរទាំងអស់ហ្នឹងវាមានច្រើនហ្នឹងហើយប៉ុន្តែមានអាងាយមានស្រួលមានអាងាយមានប្រមាអាណាងាយស្រួលហ្នឹងមើលវាមុនទៅដោះស្រាយវាមុនទៅជួនកាលអាស្រួលស្រួលហ្នឹងវាជួយអាប្រមាឲ្យកាន់តែធូរឬជួនកាលវាមិនជួយទេក៏គួរក្បាលយើងការធ្វើអាស្រួលស្រួលយូរយូរនឹកឃើញអាប្រមាមិនស្រួលមានប្រមាប៉ុន្មានដូចវាតាំងតិចម្ដងតិចម្ដងអញ្ចឹងណាយើងធ្វើអាស្រួលមុនដើម្បីព្រោះឲ្យយើងមានការទុកចិត្តខ្លួនយើងហ្នឹងអាប្រឡងនេះងាយដល់យូរយូរទៅយើងឃើញអាប្រមាក៏អត់ខ្លាចមែនដែរអាហ្នឹងចំណុចទី10ចំណុចទី11បានន័យថាបើអ្នកចាប់ផ្ដើមភ័យខ្លាំងពេកណាបើអ្នកចាប់ផ្ដើមភ័យនឹកគិតយ៉ាងម៉េចយកកណាស់មួយមកសរសេរឬសរសេរដាក់ថាសរសេរស្អីមួយអញ្ចឹងទៅណាមានបាននៃសេស្អីច្បាស់លាស់សេស្អីមួយអញ្ចឹងទៅសេដាក់ថាយើងបានរៀនប្រមាណមកថ្ងៃហើយយើងបានរៀនយ៉ាងណាយ៉ាងណាហើយដើម្បីឲ្យអាដែលយើងបានរៀនប្រមាណហ្នឹងឲ្យវាប្រាប់យើងឲ្យថាយើងនឹងខំណាស់ហើយមិនមែនយើងទឹមខំទេយើងខំពីចម្ងាយហើយយើងបានព្យាយាមអស់ចិត្តហើយដូចជាអត់គូភ័យទៀតទេឬក៏សរសេរស្អីមួយអញ្ចឹងគាត់ថាដើម្បីនិយាយថាឲ្យរំខានយើងរំខានចេញពីអាប្រឡងហ្នឹងកុំឲ្យភ័យខ្លាំងពេកចំណុចទី11ហ្នឹងវាប្លែកដែរខ្ញុំក៏មិនធ្លាប់ឃើញដែរប៉ុន្តែឥឡូវគេថាឲ្យធ្វើអញ្ចឹងសាកមើលទៅយើងភ័យពេកសរសេរនេះពី4ខែមុនខ្ញុំរៀនប៉ានេះម៉ោងក្នុងមួយថ្ងៃប៉ានេះថ្ងៃក្នុងអាទិត្យហើយខ្ញុំបានទៅជួបលោកគ្រូប៉ានេះដងហើយបន្ទាប់មកទៀតខ្ញុំបានស៊ូពួករៀនមួយពួកម៉ាក់ខ្ញុំបានរៀនគាត់នេះសរសេរច្រើនយ៉ាងទៅហើយដល់យើងមើលទៅហីអញគ្រាន់បាល់ដែរតើយើងទុកចិត្តខ្លួនយើងម្ល៉េះហើយយើងអត់ទៅភ័យទេណាសូមជូនដល់ចំណុចទី12កុំចំណាយចានព្រិចនៅលើផ្នែកនីមួយបាទផ្នែកនីមួយយើងនិយាយពីចេះសិនផ្នែកហ្នឹងយើងនិយាយអត់បានទេគឺតែចំណាយចានព្រិចទៅលើឧបមាគេឲ្យខ្ញុំគ្របប្រឡងទៅគេឲ្យសរសេរតែងក្តី2យើងឲ្យដឹងម៉ោងយើងមកសរសេរតែងក្តី1ឲ្យថា1ម៉ោងអពីម៉ោងសេតែងសក្តី2 11គួរអស់ក្នុង30ឬ35នាទីប៉ុន្តែដែលយើងចំណាយពេលច្រើនពេកលើមួយយើងខាតអាពេលមួយទៀតសរសេរមិនបានចប់យើងត្រូវសរសេរតាមនឹងហើយការខ្ញុំប្រឡងជាងមិញខ្ញុំសេស្អីគេតែងសក្តីជាអង់គ្លេស1មាន5 paragraph ហើយ2សេក្នុង1ម៉ោងគេឲ្យប្រធានភ្លាមសរសេរភ្លាមគាត់ទៅសរសេរទៅវាហត់ខ្ញុំដឹងហើយត្រូវចំណាយពេលស្មើគ្នាប្រហែលគ្នាយ៉ាងទៅប៉ុន្តែសរសេរទៅគាត់ទៅហត់ណាអាគូក្បាលមិនហត់អាម្រាមដៃពោះទប់ខ្មៅដៃខំសរសេរលឿនពេកបាទដូច្នេះគុំចំណាយពេលច្រើនពេកដូចសំណួរមួយមួយដែលដូចគ្នាបើសិនជាដូចមុតពុឈួយសំណួរនេះយើងអត់ដឹងធ្វើទុកម្លងមិនសិនទៅយកបិទគូខ្មៅដៃគូបន្តិចថាចាំត្រឡប់មកវិញចាំត្រឡប់មកវិញប៉ិនគុំគូនៅលើកន្លែងចំណាយគូទុំអាមីអាលេខវាណាគូរើអត់ដឹងថានឹងត្រូវត្រឡប់មកវិញមើលលេខហ្នឹងហើយចុះបើសិនជាដូចថាចំណោតកណិតគេឲ្យមក4បញ្ហាហើយគេថា2ម៉ោងត្រូវធ្វើឲ្យចប់យើងមួយមួយគឺអស់នឹងកន្លះម៉ោងបើលើពីកន្លះម៉ោងបន្តិចទៀតក៏មិនអីដែរប៉ុន្តែមើលបារាហ្នឹងពិបាកពេកទុកវាសិនត្រូវធ្វើអនាស្រួលសិនដូចគ្នាបានថាសុំជ្រាបថាអាស្អីដែលគេជួយណែនាំយើងឲ្យប្រឡងនឹងឲ្យបានជោគជ័យនឹងអាចជួយយើងបើយើងគិតមួយគេបានច្បាស់លាស់ណាចំណុចទី13កុំខ្លាចជួគ្រូជួជាគ្រូមនត្រឺនឹងគ្រូនឹងគាត់ប្រហែលជាមុខកញ្ញូវមួម៉ៅអីចឹងក៏ដោយប៉ិនគាត់អាចភ្នាក់ផ្អើលដែរបើយើងសួរទៅគាត់ប្រាប់យ៉ាងច្រើនបំផុតគាត់មិនប្រាប់យើងយ៉ាងច្រើនពួកកំពុងគាត់អត់មានសិទ្ធិឆ្លើយបានទេឬគាត់ឆ្លើយយកស្រួយវិញកុំឲ្យយើងអន់ចិនគាត់ថាខ្ញុំអត់ដឹងខ្ញុំបង្រៀនឧបមាយើងសួរខាងពុទ្ធសាសលោកគ្រូហ្នឹងខ្ញុំបង្រៀនខាងអសរសាសខ្ញុំអត់ដឹងដែរខ្ញុំអត់ហ៊ានឆ្លើយទេគ្រូខ្លួនក៏បាត់ហើយបើសិននេះគាត់រៀបកប់ជូនគាត់នឹងបង្រៀនពុទ្ធសាសហើយយើងសួរខាងពុទ្ធសាសគាត់អណិតយើងវាអាចគេអណិតយើងអាចក៏ប្រាប់យើងអាចខុសច្បាប់មែនប៉ុន្តែគាត់ប្រាប់យើងសំណាងល្អដូច្នេះកុំខ្លាចសួរគ្រូសួរទៅណាគាត់ទៅសួរកុំសួរដូចថាយើងសួរនិយាយពាក្យល្អអញ្ចឹងទៅនិយាយសួរគឺគ្រូមួយចំនួនដល់គ្នាសួរអញ្ចឹងគ្នាអណិតយើងដែរហើយជួយប៉ុន្តែអ្នកខ្លះគឺគ្រូណាគឺថាកាចគេអត់ជួយយើងទេណាឥឡូវដល់មួយទៀតគឺគេថាជិះឥឡូវយើងធ្វើចប់មុនយើងថាយើងធ្វើម៉ាត់
មូលតពុឈួយក្តីឬអាម៉ាត់យើងសរសេរបញ្យលលំហាត់ណាមួយមេរៀនប្រូក្រាមណាមួយអញ្ចឹងទៅយើងធ្វើឲ្យមុនគេឲ្យយើង2ម៉ោងយើងឲ្យ1ម៉ោងក៏ឲ្យហើយតែគិតអាម៉ាច់សូមចាំឲ្យច្បាស់ចេញទៅក្រៅយើងអត់ចំណេញអីទេសូមអង្គុយមើលវានឹងសិនទៅអ្នកខ្លាំងចេញទៅទៅតាមអីរៀនប្រឡងឲ្យមួយទៀតណាយើងរៀនប្រឡងអត់ទេរៀបចំពីផ្ទះឲ្យហើយយើងក្នុង2ម៉ោងអង្គុយអស់2ម៉ោងហ្នឹងទៅដើម្បីអីដើម្បីមើលដល់មួយម្ដងទៀតអាចយើងមើលទៅប្រសិទ្ធបើអាចំណោតដែលយើងសរសេរបញ្យលយើងដោះស្រាយយើងធ្វើចំណោតនឹងទៅអាចយើងធ្វើទៅឃើញអូអានេះមួយខុសហើយកែឡើងវិញឬក៏សេខុសអញ្ចឹងកែឡើងវិញអាចទាំងអស់នឹងជួយដូច្នេះកុំបឋមចេញមកក្រៅគេមិនឲ្យបន្ទុកយើងសរសើរដែលយើងដោះស្រាយយើងធ្វើលះទេអត់ទេគេមើលតែត្រូវគេឲ្យបន្ទុកយើងណាសូមកុំចេញមុនមកចេញមកក៏អត់មានបានកែដែរគ្មានណាមួយគឺសរសើរយើងកូនសិស្សគេមួយនឹងប្រកែណាគេចេញមុនម៉ោងអ្នកណាគេប្រកែកូនសិស្សប្រកែគេឆ្ងល់ដែរអាមួយនឹងចេញមុនម៉ោងទៅអីវាអឺមិនគួយមើលតទៅទៀតចាំឲ្យច្បាស់អត់ចេញមុនម៉ោងទេនៅឲ្យចប់សពគ្រប់ឥឡូវអានេះគេតាំងគេឲ្យតាំងចិត្តឲ្យស្ងប់ស្ងាត់ដល់ចំណុចទី15តាំងចិត្តឲ្យស្ងប់ស្ងាត់មិនបានជាអញ្ចឹងយើងបានខំរៀនដូចដែលយើងគិតមកហើយខំរៀនចម្ងាយប្រហែល2ខែមុន3ខែមុន5ខែមុនហើយជើងកាយអាចតែយើងរៀនតាំងពីមុនមកជាប់ diploma ហើយយើងរៀនប្រមាណចាំអត់ទាំងអស់ហ្នឹងគឺរៀនផ្ដុំនេះយូរមកប្រឡងបាក់ឌុបហ្នឹងឯងយើងរៀនអស់ប៉ុណ្ណឹងហើយឥឡូវយើងមានសមត្ថភាពហើយយើងទុកចិត្តខ្លួនយើងហើយកុំភ័យយើងបន្តទៅទៀតទៅធ្វើការដល់ស្ងប់ស្ងាត់ខំធ្វើចំណោតឬខំធ្វើការប្រឡងដោះស្រាយបញ្ហាឲ្យស្ងប់ស្ងាត់កុំភ័យអត់ជួយអីយើងទេតែចាំប៉ុណ្្នឹងនិយាយទៅគ្រូណែនថាខ្ញុំជាក្មេងឆ្លាតខ្ញុំបានរៀនច្រើនហើយខ្ញុំដឹងថាខ្ញុំនឹងជាប់កុំលៀងធ្លាក់ខ្ញុំដឹងថាខ្ញុំនឹងជាប់ទោះជាហាក់ដូចជាយាកុហកខ្លួនយើងដល់ប៉ុណ្្នឹងឲ្យយើងទុកចិត្តថាខ្លួនយើងនឹងជាប់កុំនិយាយពីរឿងធ្លាក់ជាតិជាអ្នករៀនកុំគិតរឿងធ្លាក់គិតរឿងជាប់មកមុខអាហ្នឹងយើងអត់មានភ័យអត់មានអីយើងទៅមុខទៀតឥឡូវមានម្នាក់ទៀតគេសរសេរដែរម្នាក់ទៀតនឹងក្រុមហ៊ុនឈ្មោះ Start Co by Kelly Royal គេសរសេរថាចំណុចទាំង5ដែលត្រូវធ្វើនៅថ្ងៃប្រឡងណាដូច្នេះគេដាក់ថាថ្ងៃប្រឡងកាន់តែខិតជិតមកហើយអ្នកណាក៏ភ័យដែរតែអ្នកមិនអាចប្រកែកកែប្រែអ្វីបានទេគ្រាន់តែភ័យអត់ជួយអីបានទេមានតែបំផ្លាញយើងទេណាទោះជាសិស្សប៉ាកែក៏គេភ័យដែរហើយដូចខ្ញុំបានជម្រាបលើកដូចមុនសិស្សប៉ាកែអាចភ័យជាងយើងមិនប៉ាកែទៅទៀតព្រោះសិស្សប៉ាកែចង់បានតាលើគេប្រវត្តិអស់ដល់អាហ្នឹងឯងដែរភ័យមិនខុសពីអ្នកមានអ្នកធុនកដាលទេអ្នកមានខ្លាំងមនុស្សភ័យខ្លាចមិនមានតទៅទៀតអ្នកធុនកដាលធម្មតាទៅចិត្តទៅណាអាហ្នឹងប្រៀបធៀបមួយមនុស្សដូច្នេះសំណូមពរដែលយើងដាក់ជូនមកទាំងនេះគឺដើម្បីឲ្យយើងបានបន្ទុកល្អសំណូមពរទាំងអស់នឹងគឺដើម្បីឲ្យយើងនឹងបានរៀនរៀបចំប្រឡងទុកពីមុនប្រហើយយើងទុកចិត្តខ្លួនឯងដល់ទុកចិត្តអត់សូវភ័យដល់អត់សូវភ័យគូក្បាលយើងគិតបានស្រួលកម្លាំងយើងមានកម្លាំងប្រហើយយើងអាចប្រឡងបានបន្ទុកល្អគេថាឥឡូវយើង prepare physically បាននេះអានឹងគេថាឲ្យយើងរៀបចំខ្លួនយើងបាទខ្ញុំមិនចង់និយាយពាក្យផ្លូវការគឺរៀបចំខ្លួនយើងឲ្យបានល្អយ៉ាងម៉េចមុននឹងចេញទៅប្រឡងហ្នឹងញ៉ាំស្រស់ស្រូបឲ្យបានល្អស្រស់ស្រូបហ្នឹងណាខ្ញុំប្រឡងបបរបបាក់វាស្អីគេអាចទៅបាត់ជើងតូចច្រើនអីយ៉ាងទៅប៉ុន្តែញ៉ាំស្អីមួយដែលក្តៅក្តៅអ៊ុនអ៊ុនឲ្យខ្លួនយើងមកល្អអញ្ចឹងទៅមុននឹងចូលសាលាប្រឡងដើរជុំវិញសាលាបន្តិចនៅដូចហាត់ប្រាណនៅដើរជុំវិញសាលាបន្តិចមិនបាច់ដល់ជុំវិញព្រោះសាលាខ្លះធំពេកណាបើដូចលីសេស៊ីសវ័តឥឡូវលើករដូវលីសេស៊ីសវ័តវាតូចល្មមដើរជុំវិញបើលេងទៅរៀននៅសាកលវិទ្យាល័យអូម៉ាទៅប្រឡងនៅសាកលវិទ្យាល័យច្បាប់ពូធំណាស់ហើយយើងដើរមកជុំហត់ពេកដូចគាត់ថាដើរបន្តិចដើរចូលឡើងបន្តិចហ្នឹងទៅណាហើយញ៉ាំទឹកបន្តិចទៅហើយទឹកបង្គន់មុនចូលប្រឡងមកទឹកបង្គន់មុនចូលប្រឡងសូមជួយយ៉ាងម៉េចឲ្យបានខ្លួនយើងរៀបចំមុនចូលប្រឡងឲ្យបានល្អណា
ចំណុចទី2នៅខេលីរ៉ូអែលនេះសរសេរថាឲ្យមើលឡើងវិញនៅចំណុចដែលសំខាន់សំខាន់នៃការប្រឡងឥឡូវយើងគិតអញ្ចឹងអាស្អីដែលសំខាន់អាសំខាន់គឺស្អីដែលយើងសរសេរសង្ខេបពីអាមេរៀនយើងរៀនពីសាលាហ្នឹងឯងឬសង្ខេបអំពីវិញ្ញាសាចាស់ចាស់វិញ្ញាសាចាស់ចាស់មានសំណួរច្រើនយើងមើលទៅសំណួរទាំងអស់នេះសួរពីរឿងនេះយើងសរសេរអាហ្នឹងតិចទៅសរសេរពីទ្រឹស្ដីនៃអាស្អីដែលយើងរៀនមកហ្នឹងដាក់ដូចតែគេសំណួរ10យើងដាក់ទៅជា2សំណួរពីសំណួរយូរសេតែ3 4ពាក្យអីគាត់សម្រាប់ប្រឃើញអាហ្នឹងដឹងថាសំណួរគេសួរអញ្ចឹងអាហ្នឹងយកហ្វាក់យកអាចំណុចសំខាន់សំខាន់មកមើលណាមើលមេរៀនឡើងវិញដែលអ្នកកត់ចំឡងពីសាលាហើយសរសេរវាដាក់ចូលលើ flash card ដើម្បីដាក់លើ flash card អាកាសមកជំរាបអាកាសដែលខាងមុខមានសំណួរខាងក្រោយមានចម្លើយហ្នឹងសេដាក់លើហ្នឹងទៅបានន័យថាយើងយកសភៅដែលយើងសរសេរចំឡងមកពីទំព័រ3ទំព័រដាក់នៅត្រឹម3សន្លឹក4សន្លឹកណាណាដល់ទីបំផុតនៅសាលាប៉ុណ្្នឹងឯងហើយយើងអាចយកទៅខ្លួនយើងយើងរៀបចំទៅយកទៅតាមខ្លួនយើងថ្ងៃប្រឡង complete ដាក់យកទៅតាមព្រោះពេលយើងចេញពីប្រឡងមួយទៅប្រឡងមួយយើងអាចយកវិញមកមើលឥឡូវឧបមាប្រឡងអង់គ្លេសម៉ោងទី1ហើយប្រឡងវិទ្យាសាស្ត្រម៉ោងទី2ឧបមាប្រឡងអង់គ្លេសម៉ោងទី1ដល់ម៉ោង7ដល់ម៉ោង9ម៉ោង9ដល់ម៉ោង12ក្នុងប្រឡងវិទ្យាសាស្ត្រយើងចប់អង់គ្លេសហើយស្រួលបួលហើយដល់ពេលវិទ្យាសាស្ត្រយើងយកអា flash card វិទ្យាសាស្ត្រមកមើលទៀតមកមុនប្រឡងតិចជួចនឹងមើលប៉ុនកុំមើលឲ្យតាំងតែពេលគាត់អូមើលធូរៗអញ្ចឹងទៅញិចមិនក៏ធ្វើឲ្យយើងដល់ពេលប្រឡងយើងទុកចិត្តខ្លួនយើងជាងមុនដែរហើយអាចសំណួរមកដូចគ្នាអញ្ចឹងប្រហែលវាឆ្លើយហើយស្រេចបាទជាចុងក្រោយមុនប្រឡងអ្នកអាចមើលចំណុចដែលអ្នកមិនច្បាស់ពីយុបមិញដូចអាយុបមិញហ្នឹងយើងមើលអាហ្នឹងហើយអាហ្នឹងមួយច្បាស់យកអាហ្នឹងដាក់នៅលើដើម្បីយកអាហ្នឹងស៊ូមើលមុនគេណាតែយើងមិនអាចបង្ខំទៅរៀនអ្វីអ្វីដែលមិនបានរៀនពីមុនមកទេបានន័យថាបើយើងអត់បានរៀនឧបមាថាមិនបានរៀនអវៈនឹងមួយទុកវាចោលអញ្ចឹងទៅភ្លាមភ្លាមនឹងទៅរៀនអញ្ចឹងអត់មានម៉េចបានតែលុបអាស្អីដែលយើងចាំពីអាចំណែកដែលយើងបានរៀនណាឥឡូវចំណុចទី3គេថាសុំឲ្យធ្វើឲ្យទឹកចិត្តយើងឲ្យស្ងប់ស្ងាត់ចំណុចទី3ឲ្យស្ងប់ស្ងាត់បានន័យថាយើងទៅប្រឡងឲ្យស្ងប់ស្ងាត់គឺយើងទាំងគួយប្រឡងហ្នឹងគឺដកដង្ហើមណាប្រອບចេញពីប្រគុណមកដកដង្ហើមវែងវែងអញ្ចឹងទៅហើយយើងពេលក្នុងពុះភ័យតិចតិចអាហ្នឹងធម្មតាណាភ័យតិចហ្នឹងធម្មតាយើងប្រុងយើងត្រូវតែចាំអញ្ចឹងតែយើងភ័យប៉ុន្តែយើងបានរៀនអស់ចិត្តហើយយើងបានធ្វើអស់ចិត្តហើយឥឡូវដល់ពេលយើងប្រឡងម្ដងភ័យមិនអាចជួយឲ្យយើងប្រឡងបានពិន្ទុល្អជាងមុនទេអត់ទេភ័យមានតែរំខានគួរក្បាលយើងមិនឲ្យគិតឲ្យបានល្អភ័យមានតែទីពិន្ទុយើងចុះសម្រាប់អ្នកដែលឆ្លាតគេធ្វើអញ្ចឹងពេលប្រឡងនេះគេគិតក្នុងចិត្តគេថាអញឆ្លាតអញខំរៀនបានច្រើនហើយអញឆ្លាតអញនឹងប្រឡងជាប់អញនឹងប្រឡងជាប់អញនឹងប្រឡងមានជោគជ័យគេបង្រៀនឲ្យធ្វើអញ្ចឹងឯងដូច្នេះនៅចំណុចទី3សូមចាំប៉ុណ្ណឹងថាឲ្យខំឲ្យរងាប់ចិត្តកុំឲ្យភ័យខ្លាំងពេកត្រូវចាំថាយើងរៀនបានច្រើនហើយម្ល៉េះហើយយើងនឹងប្រឡងជាប់កុំគិតពីរងថាគិតតែពីស្អីដែលល្អឥឡូវអានេះចំណុចមួយដែលខ្ញុំទឹមឃើញតែមួយនឹងដែរចំណុចទី4គេដាក់ថា flex those muscle បាននេះថាឲ្យជួយឲ្យសាច់ដុំយើងវាធូរស្រាលវិញយើងអង្គុយរៀនមិនតឹងខ្នងតឹងតែងតឹងសរសៃកអីទាំងអស់ហ្នឹងដូច្នេះគេថាធ្វើឲ្យសាច់ដុំយើងវាកម្រើកស្រួលបើពុតខ្លួនតិចហ្នឹងទៅណាដូចខ្ញុំកំពុងនិយាយក៏ពុតខ្លួនឯងពុតខ្លួននេះស្រួលយ៉ាងមែនហើយអង្គុយផ្អែកក៏អីទៅក្រោយខ្លាំងតិចហ្នឹងឡើងឈរតិចហ្នឹងទៅហើយបើយើងអង្គុយបានទាំងប្រុសនិងស្រីក្តីយើងអង្គុយហើយទាញជើងស្ដាំទាញអាកជើងស្ដាំបដាក់លើជើងឆ្វេងទៅហើយទាញតម្រង់មកខ្លួនយើងឲ្យតឹងតិចមកកុំទាញដល់បាក់ទាញអត់តឹងទៅមិនទាញសរសៃបន្តិចហើយច្បាច់បាតជើងបន្តិចហ្នឹងបើយើងអត់ពាក់ស្បែកជើងប៉ះយើងពាក់ស្បែកជើងបួននឹងប្របាក់ប៉ះយើងធ្វើយ៉ាងម៉េចឲ្យសាច់ដុំយើងហ្នឹងវាធូរស្រាលបន្តិចកុំអត់តឹងតែងហ្នឹងពេកកុំឲ្យវាជើងអៀតជើងអល់ហ្នឹងពេកខ្ញុំមិនដឹងប្រើពាក្យខ្មែរយ៉ាងម៉េចណាប៉ិនខ្ញុំជឿមិត្តស្ដាប់របស់នឹងយល់ហើយណាហើយគក់ជង្គង់បន្តិចហ្នឹងទៅវាធ្វើឲ្យទាំងអស់ហ្នឹងជួយបើចង់នេះយកដៃច្បាច់ពីស្មាចុះមកដល់កពួនណៃតិចអញ្ចឹងទៅអាទាំងអស់នឹងជួយបើអ្នកណាគេឆ្ងល់រីអាគាត់នឹង
ធ្វើអីមកបែរណាគឺមិនដែរគឺអញ្ចឹងកុំភ័យអានឹងអ្នកស្រាវជ្រាវឈ្មោះ Kelly Royal ហ្នឹងគាត់ធ្វើយ៉ាងហ្នឹងគាត់យល់ថាអញ្ចឹងហើយវាជួយឲ្យទាំងកម្លាំងកាយនិងខួរក្បាលយើងបានល្អណាខ្ញុំជំរាបដល់កូនស្រីខ្ញុំកំពុងរៀនខ្ញុំឃើញគ្នាខំរៀនយូរអញ្ចឹងទៅទៅឈោវិកលខ្នងគក់ខ្នងអន់តិចនៅញីស្មាអន់តិចនៅគក់ក្បាលរីអញ្ចឹងទៅចាប់អាដៃស្មាខាងឆ្វេងខាងស្ដាំហ្នឹងច្បាស់ច្បាស់បន្តិចអញ្ចឹងចុះដល់កពូនណៃទៅអានឹងគ្នាសប្បាយចិត្តហើយប្រាប់ថាកូនឯងឡើងឈោតិចទៅពុតខ្លួនចេះពុតខ្លួនចេះគ្នានេះរៀនបានទៀតទៅត្រង់នឹងហើយដែលយើងម៉ែឪអាចប្រាប់កូនទៅយ៉ាងបានអាចជួយកូនយ៉ាងបានយើងគិតតែក្នុងមួយយប់ធ្វើយ៉ាងឲ្យគាត់បានម្ដងញុំដឹងថាម៉ែឪទៅធ្វើការហត់ប៉ុន្តែធ្វើតែប៉ុណ្ណឹងអានឹងកូននឹងចាំរហូតចាំហើយម៉ែខំណាស់ខំជួយណាស់ហើយមួយទៀតកណ្ណាឲ្យពេលមុនប្រឡងឲ្យឆាតជាមួយពួកម៉ាក់ពេលឆាតឆាតហ្នឹងនិយាយគ្នាលេងមិនមែនឆាតលើទូរស័ព្ទទេណាកុំភ្លេចទូរស័ព្ទអត់យកចូលក្នុងពេលប្រឡងទេត្រូវដឹងខ្លួនឬផ្ញើនៅពួកម៉ាក់ឯណាខ្ញុំមិនដឹងទេប៉ុន្តែបើសិនជាគេឲ្យយកចូលក៏បិទឲ្យចិត្តដែរប៉ុន្តែខ្ញុំគឺគេមិនឲ្យយកចូលពីព្រោះខ្លាចមានបញ្ហាលើកលែងតែគ្រូហាមយើងអាចនិយាយជុំគ្នាមួយពួកម៉ាក់អ្នកចិត្តដិតគឺចិត្តនឹងនិយាយគ្នាលេងអញ្ចឹងទៅនិយាយគ្នាអាចចំណេញណាអាចចំណេញវាមិនសួរតែមិនទៅកុំអាចសួរគេរៀនបានច្រើនតែតិចសួរចុះមាននឹងប្រឡងឧបមាប្រឡងថ្ងៃនឹងប្រឡងពីស្អីប្រឡងពីភូមិសាសថ្ងៃនឹងប្រហែលជាចេញពីអីណោះគេស្មានទៅហើយគេថាអូចេញពីអានឹងគេដឹងហើយចុះអានឹងគេមិនទៅយើងសួរគ្នាសួរឡើងទៅគេឲ្យព័ត៌មានយើងខ្លះយើងឲ្យព័ត៌មានខ្លះជួយគ្នាទៅវិញទៅមកធ្វើឲ្យអារម្មណ៍យើងកាន់តែរឹងយើងដឹងតិចទៀតណាប៉ុន្តែគំតរោសភុទៅមើលគេស្មានតែចេញពីរឿងប្រទេសភូមិទៅគំតរោបើកទេលហូនតាមរោងពុភូមិមានស្អីគេអានឹងអត់ជួយទេរំខានយើងគំរវល់គាត់តែបើលឺគេនិយាយមួយគេទៅបានមកវិនាទីវិនាទីគំមកវិនាទី2វិនាទីគំបើកទេលហូនរោងប្រទេសភូមិមានទំហំដីប៉ុណ្ណាអ្នកណាអ្នកដឹកនាំជាមួយអានឹងមិនមានរឿងយើងត្រូវរៀនពេលហ្នឹងចិត្តប្រឡងហើយគំតតទៀតហើយសំណេះសំណាលសួរអញ្ចឹងទៅបានធូរចិត្តតិចអញ្ចឹងទៅអឺនេះថាអានឹងខ្ញុំជឿខ្ញុំចូលចិត្តអានឹងដែរវាចូលចិត្តរងណៃយើងបាននិយាយមួយគេកុំសួរប្រៀបធៀបថាណៃឯងរៀនបានប្រមាណណាគេមកជួយមកគេថាគេរៀនបានចប់នឹងអស់ប្រទេសទាំងប្រមាណដែលរៀនដឹងទាំងអស់ហើយយើងធ្វើមិនទៅយើងដែលរៀនបានតិចយើងយ៉ាប់ចិត្តយើងអន់ចិត្តដល់យើងអន់ចិត្តធ្វើឲ្យអារម្មណ៍យើងភ័យដូច្នេះប្រយ័ត្ននិយាយជាមួយគេប្រយ័ត្នកុំអោតទៅដល់កន្លែងភ័យបាទនិយាយកន្លែងណាដែលចំណេញឥឡូវខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងក្នុង20សំណុំពោចំណុចទាំង20កន្លងទៅហើយហ្នឹងគឺអត្តបទ1មាន15អត្តបទមាន5ទាំងអស់20ហ្នឹងខ្ញុំសូមឲ្យកូនកូនដែលកំពុងរៀនរៀបចំខ្លួនប្រឡងឌីប្លូម៉ាឌុបចាំថាត្រូវចាប់រៀនពីឥឡូវហ្នឹងទៅគម្រោងការត្រូវចាប់រៀនពីឥឡូវហ្នឹងទៅបើមានចំណងសូមសរសេរមកសួរខ្ញុំនៅ i ខ្មែរ1970@gmail.com ណាឬសេតមេសសេនជឺខ្ញុំក៏បានដែរសរសេរសូមចូលក្នុងហ្នឹងទៅឈ្មោះខ្មែរដកឃ្លាដើម្បីខ្មែរខ្ញុំពេជ្រនឹងពេញចិត្តនឹងជួយជូនព័ត៌មានលើកដាស់ស្នាមនៃផ្ញើអ៊ីមែលទៅជូនណាសូមអរគុណដែលបានស្ដាប់ការផ្សាយទាំងនេះហើយខ្ញុំសូមជូនពរជាពិសេសកូនកូនដែលប្រឡងឌីប្លូម៉ាឌុបសូមឲ្យទាំងអស់ទីរៀនបានជោគជ័យរៀនស្រួលហើយប្រឡងជាប់ទាំងអស់គ្នាណាឲ្យស្រុកខ្មែរយើងផ្អើលម្ដងប្រឡងជាប់ទាំងអស់គ្នាណាខ្ញុំសប្បាយចិត្តណាស់បើសិនពួកយើងបានជាប់ទាំងអស់គ្នាហើយជាមួយគ្នានឹងសូមជូនពរឲ្យទាំងកូនកូនទាំងលោកប្រិយមិត្តអ្នកស្ដាប់ទាំងអស់ឲ្យបានជោគជ័យក្នុងជីវិតជួបតែសុខសុខសុខកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមជម្រាបលា